មួយមួយជួយវាលឿងភ្លើងដល់ហើយមានកតុំរួយមកហោះមកទៀតអូតុំរួយហោះមកទៀតឆែកខ្លាំងបងប្អូនបងដាក់ភ្លើងឯងខាងក្នុងឡើងខ្មាញ់ហ្មងឆាននៅឃុំតាពាំងជ្រៃសង្កាត់កាពីជួយแชร์ខ្ញុំបាទជួយแชร์ម្នាក់មួយម្នាក់មួយមកឲ្យបានបងប្អូនដឹងព័ត៌មាននេះគ្រប់គ្នាបាទបងប្អូនណាមានក្រុមแชร์ចូលក្នុងក្រុមបាទនៅភូមិតាពាំងជ្រៃឆែនៅពុំប្រាំងជ្រៃបាខ្លាំងហ្នឹងនៅម្ពិញមកនៅម្ពិញឡានទឹកអស់3 4គ្រឿងហើយបាទអស់4គ្រឿងហើយអត់ទេចូលគៀអីបាទនៅចិត្តផ្ទះនៅភូមិតាពាំងជ្រៃមកបានសមត្ថកិច្ចខាងអគីភ័យខាងសាលាខណ្ឌកូសិនជ័យដឹងមានមូលហេតុអីទេបាទបាត់ឆេះនោះមែនទេមិនមែនសេអំពើទេនៅមុខពលៀននៅមុខពលៀន
សៀមអ្នកមួយបងប្អូនសៀមអ្នកមួយមកទៅសោមកចំហៀងផ្នែកខាងបូងនៅឆេះសន្ធោសន្ធៅខ្លាំងណាស់បាទបានខ្លាំងហ៎បាទនេះទាំងស្រុងហើយណាអូណាឆាបដឹងឆេះដោយសារមូលហេតុទេបាទដឹងទេបកកាន់ឡាយឡើងចុកដៃហើយនេះដាច់ខ្សែភ្លើងហ្នឹងបាទចាំដាច់ខ្សែភ្លើងហ៎ដាច់ខ្សែភ្លើងវត្តបណ្ដោយបានដាក់ខ្សែភ្លើងឆែកខ្លាំងបាទឡានទឹកអស់4 5គ្រឿងហើយបាទអស់5គ្រឿងហើយ5គ្រឿងហើយនេះរយៈពេលចងាយដល់ខ្ញុំនៅនេះគឺប្រហែលជា60ម៉ែត្រ70ម៉ែត្រចេញពីកន្លែងចងាយហ្នឹងអត់ធានាគៀកបាញ់អាកាសទេធូរស្ទើរពីរហើយនេះគ្រាន់តែទប់បានទប់ទប់ឆេះប៉ាំងអសុយឡើងរួញឲ្យរួញអស់ហើយខ្លាំងណាស់មីស្នងការនគរបាលរាជធានីភ្នំពេញក៏មកដែរឡានទឹកបើចប់ប៉ុណ្្នឹងបានហើយបើភ្លើងខ្លាំងពេកបើមិនចប់តែនឹងបានហើយអូមានសល់ទេបាទឆេះម៉ត់ហ្មងបាទឆេះម៉ត់ហ្មងអ
ឡានទឹកអស់6គ្រឿងហើយ6 7គ្រឿងហើយឡានទឹកឆែកខ្លាំងណាស់បាទឆែកខ្លាំងឆែកខ្លាំងទៅខ្លាំងទៅបាទឆែកនៅភូមិតាពាំងជ្រៃសង្កាត់កកា2ខណ្ឌពោធិ៍សែនជ័យបាទអស្ចារ្យហើយបងប្អូនយើងបានដឹងឮព័ត៌មាននេះផងបាទបងប្អូនក្នុងក្រុមនេះប៉រវេណថាឆេះដេញមកពីនោះមុនមកបាទចេញពីខាងជើងមកចេញពីកន្លែងហ្នឹងបាទដេញឆេះនៅលហោដល់ឥឡូវនេះឆេះខ្លាំងបើខាងនេះឆេះខ្លាំងចូលឡាយហ្នឹងអូក្តៅដែរមកមួយគ្រឿងទៀតហើយអូខ្លាំងទៅខ្លាំងទៅបងនេះខ្លាំងទៅខ្លាំងទៅហ៎បើឡើងយូរយូរទៀតបងអូខ្លាំងទៅខ្លាំងទៅហ៎អូនោះបាក់បាញ់ទៅមួយគ្រឿងទៀតហើយអ
បាទឡានមកពីគ្រឿងនេះបាទឡានទឹកនោះបាទមកគប់ទឺហើយខាងនោះក៏មកខាងនេះក៏មកមកហើយបាទខាងនោះទំមលុតហាលើប្រឆេះប្រថែមនេះដល់បាទខាងនោះស៊ូមយកទីតាំងនេះបាទនេះទំមកនេះនេះស៊ូមយកគៀកនេះបាទមកមកមួយគ្រឿងនេះមក3គ្រឿងនេះដែរមកបន្តបន្តហីបាទច្រើនណាស់ពូនេះឆែកលក្ខណៈទងព្រៃធំហើយចេះនៅភូមិភូមិតាពាំងជ្រៃបាទបាទបាទអាម៉ាប់នៅចិត្តទេឯងម៉ាប់ចេះនៅចិត្តទេឯងដឹងឲ្យឆែរោងចក្រឃ្លាំងរោងចក្រដែលដឹងមូលហេតុឆែដោយសារអីទេអត់ទាន់ដឹងប្រកាសទេបាទអត់ទាន់ដឹងប្រកាសទេនេះស្រូមកគៀកមើលតិចបាទមិនមែនឆេះផ្ទះទេបាទគឺឆេះឃ្លាំងរោងចក្របាទនេះស្រូមើលគៀកប៉ណ្ណឹងហើយបាទបាក់រលំហ្មងបាទឃ្លាំងមួយនេះឆេះទាំងស្រុងបងបាទនេះឡានទឹកមកទៀតណៃណោះហើយបាទណៃណោះហើយបងបងបាញ់បន្តទៀតហើយបាទមើលគៀកប្រោយទៅបាទហើយបងប្អូនបានភ្លឺភ្នែកទាំងអស់គ្នាមើលឡាយឆ្ងាយពេក
ហ្នឹងហើយឡានទឹកមកទៀតហើយប្រាប្រាហើយគឺ10គ្រឿងជាងហើយបាទបាញ់អត់10គ្រឿងជាងហើយអោដល់សាលារដ្ឋនីភ្នំពេញឡានទឹករដ្ឋនីភ្នំពេញមកអស់ហើយបាទគឺឆែននៅទីតាំងគឺនៅមុខកលីនហោះនៅភូមិកកាបនៅភូមិតាពាំងជ័យសង្កាត់កកា2ខណ្ឌពោធិ៍សែនជ័យបាទនេះបងក្រាបអត់ដាប់ភ្លើងបាន 60% ហើយបាទគឺកប្រងបាន 60% ហើយព្រោះអីឡានទឹកគាត់មករហ័សតន់ចិត្តទៅនៅខាងនោះ3គ្រឿងទៀតវាចូល20គ្រឿងជាងហើយបាទអញ្ចឹងមកចប់ភ្លើងនៅខាងណាវិញបាទនៅបង្ក្រាបបាន 60-70% ហើយនៅតែ 30% ទៀតទេនៅអត់ហ៊ាននៅគៀកខាងបងប្អូនទេបាទព្រោះខ្លីខ្លាចកោណាដែរនៅឆ្ងាយបន្តិចតែគាត់នឹង zoom យករូបភាពឲ្យច្បាស់អានេះបាំងរៀងបាំងឡានទឹកតិចហើយបាទមកសិនដល់បងប្អូនយើងនៅខាងនោះស្រាប់ណាស់តែខ្ញុំមិនហ៊ានទៅទេនេះឡានទឹកមកទៀតហើយបាទអានេះស្តេនធំមកហើយបាទនេះស្តេនធំមកហើយបាទឡានទឹកស្តេនធំបាទប្រហែលជាមានបាទប្រហែលជាមានអ្នករបួសព្រោះឡានពេទ្យមក2គ្រឿងដែរមិញបាទប្រហែលជាមានអ្នករបួសខ្ញុំមិនដឹងច្បាស់ដែរទេរោងចក្រអ្វីមិនមែននៅទឹកខ្លាទេបាទនៅពោធិ៍សែនជ័យយើងបាទនេះគ្រប់គ្រងស្ថានភាពបានប៉ុណ្ណេះហើយបាទទីតាំងមកខាងនេះម្ដងបាទឥឡូវទៅជប់ឡាយអ្នកណាយកម៉ូតូខ្ញុំបាត់ទៀតពិបាកបណ្ដោយដល់ហើយឡានទឹកក្រើនណាបងប្អូនយើងសមត្ថកិច្ចបាទកំពុងដុតដៃរត់ជើងខ្លាំងណាស់បាទ
បបែបជើងខាងនេះគ្រប់គ្រងបាន 70% ហើយបាទទៅខាងត្បូងបាទនេះឡានទឹកមួយទៀតហើយបាទស្តេនធំក៏មកដែរមកមួយទៀតហើយមកគ្រប់ត្មងដល់ហើយបាទទំតាហ៊ានចូលភៀកទេធ្លាក់យូរហើយបាទកន្លងយូរថែមមកបាទបាទមិញអ្នកខក៏មកបាទចាំតិចបាទសុំអភ័យទោសបាទកាត់ដាច់ហ្នឹងឡានស្តេនធំមិនបាំងមុខហើយបាទលើគ្រប់គ្រងស្ថានភាពបាន 70% ហើយឡោបាទបើសុំបញ្ចប់ការឡាយតែមកពូចៀតហ៎